ដោយឡែកលោកជំទាវម៉ានាវីលើកឡើងថាដោយសារកត្តាសន្តិភាពទើបធ្វើឲ្យសាសនាអ៊ីស្លាមកម្ពុជាអាចប្រព្រឹត្តបត្តិទៅតាមជំនឿសាសនានិងស្លៀកពាក់ទៅតាមប្រពៃណីក្នុងឱកាសនៃការនាំយកអំណោយនិងសម្ភារៈសិក្សាចំនួន100កញ្ចប់ចែកជូនសិស្សានុសិស្សនៃសាលាម៉ាត្រាសាស្ថិតក្នុងវិហារនរុលអាឡាភូមិចង្កោះសង្កាត់ផ្សារឆ្នាំងក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងលោកជំទាវម៉ានាវីជំនួយការផ្ទាល់អាដាមអុកញ៉ាអូស្មានហាសានរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានលើកឡើងថាដោយសារកត្តាសកសន្តិភាពពេញលេញទូទាំងប្រទេសទើបធ្វើប្រតិជាតិមានការភិវឌ្ឍលើគ្រប់វិស័យទាំងផ្នែកអាណាចក្រនិងសាសនាហើយក្នុងនោះក៏មានសាសនាអ៊ីស្លាមផងដែរលោកជំទាវម៉ានាវីបានបញ្ជាក់ថាសាសនិកអ៊ីស្លាមកម្ពុជាបច្ចុប្បន្ននេះមានជីវភាពទូទាំងអាចប្រពរប្រតិបត្តិទៅតាមជំនឿសាសនានិងអាចស្លៀកពាក់ទៅតាមប្រពៃណីទំនៀមទម្លាប់សាសនារបស់ខ្លួនដោយសារការដឹកនាំដ៏ត្រឹមត្រូវរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដោយសម្ដេចបានអនុញ្ញាតឲ្យសិស្សនារីអ៊ីស្លាមទទួលក្បាលចូលរៀនបានទាំងសាលារដ្ឋនិងឯកជនស្ត្រីអ៊ីស្លាមទទួលក្បាលនិងបុរសអ៊ីស្លាមពាក់កាតិបក្នុងការថតរូបធ្វើអត្តសញ្ញាណលិខិតឆ្លងដែននិងលិខិតស្នាមរដ្ឋបាលផ្សេងៗទៀតសម្ដេចតេជោក៏បានបញ្ជូលគ្រូបង្រៀនអ៊ីស្លាមចំនួន 1,500 នាក់ទៅក្នុងក្របខ័ណ្ឌរដ្ឋមានប្រាក់បៀវត្សរ៍ដោយគ្រូបង្រៀនទូទៅហើយក្នុងនោះសម្ដេចក៏បានអញ្ជើញចូលរួមពិសាអាហារស្រ័យបុស្សជាមួយបងប្អូនសាសនិកអ៊ីស្លាមនៅកោះពេជ្រនិងនៅវិហារធំបង្កក់ហើយកន្លងទៅនេះសម្ដេចបានផ្ដល់អគារកម្ពស់4ជាន់ដល់គណៈចៅវាងជាន់ខ្ពស់នៃសាសនាអ៊ីស្លាមកម្ពុជាផងដែរលោកជំទាវម៉ានាវីបានអំពាវនាវដល់បងប្អូនសាសនិកអ៊ីស្លាមក្នុងសង្កាត់ផ្សារឆ្នាំងក៏ដូចជាបងប្អូនសាសនិកអ៊ីស្លាមនៅក្នុងក្រុងកំពង់ឆ្នាំងសូមអញ្ជើញទៅបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រអាណត្តិទី6នៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខនេះនិងសូមបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដើម្បីគ្រប់គ្រងសម្ដេចតេជោសែនបន្តធ្វើជានាយករដ្ឋមន្ត្រីដឹកនាំប្រទេសឲ្យកាន់តែរីកចម្រើនថែមទៀតក្នុងឱកាសនោះដែរលោកជំទាវបានប្រគល់កម្រាលព្រំចំនួន250ម៉ែត្រការ៉េអំភ្លី1ឆាំងបំពងសំឡេង2មៃក្រូហ្វូន2ដែលជាអំណោយរបស់ដាតូប៉ាឌូកាឌុកទ័រអ៊ីប្រាហ៊ីមអាលីនៅប្រទេសម៉ាឡេស៊ីជូនដល់អ៊ីម៉ាំវិហារនូរុលអាឡាភូមិចង្កោះសង្កាត់ផ្សារឆ្នាំងក្រុងខេត្តកំពង់ឆ្នាំងប្រគល់ថវិកាដល់យុវជនសំយុកខេត្តកំពង់ឆ្នាំងចំនួន300,000រៀលគ្រូសាស្ត្រ100,000រៀលគ្រូបង្រៀនមិនទាន់មានក្របខ័ណ្ឌ200,000រៀលមេភូមិចង្កោះ100,000រៀលនិងចែកសម្ភារៈសិក្សានិងប្រាក់2,000រៀលដល់សិស្សានុសិស្សនៅសាលារៀនម៉ាត្រាសាចំនួន160នាក់ផងដែរ